មកហើយទឹកនោមប្រៃមក48ម៉ោងក្រោយមកទៀតទឹកដក់ចូលដល់សួតហួយទៅទៅវាយក្រុមគឺងាប់មានអីរស់អេតាមអាចោលចោលទឹកចោលនោមនឹងធ្វើប្រភ្លឺធ្វើមិនចាញ់មកនឹងងាប់អ្នកជំងឺអស់មិនចេះទីទៅចោលអាចចោលនោមទៅវាយទឹកចូលថែមល្ងងវិញល្ងងយ៉ាងនេះមានក្បាក់វាយបញ្ចុះបញ្ចុះហើយបញ្ចុះបញ្ចុះគឺយើងមានកម្រិតទៀតប៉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 មុំយើងតាមដាល់ប៉ប៉ប៉5ដងទីវាយចំហាយទឹក5ដងទីវាយចំហាយទឹកវាយដើម្បីអីអាមួយអាចាហួយនេះវាទៅបញ្ចុះអញ្ចឹងដល់ពេលទឹកបញ្ចុះហើយទឹកបញ្ចុះហើយមានអីប្របាវាយចំហាយទឹកទៅផ្សះដើម្បីអីដើម្បីធ្វើឲ្យសាច់ខ្លាំងសាច់សួតសាច់ទៅអីអីអាគ្រឿងក្នុងហ្នឹងវាមកល្អវិញមកមិនរស់ហើយមានអីទៀតអញ្ចឹងរឿងអារឿងព្យាបាលជំងឺនេះវាមិនមែនថាវាងាយដូចបកចេកទេហ្នឹងហើយវាតឹងបន្តិចបើមិនជាមនុស្សហ្នឹងមិនឈឺដោយរោគតែម្យ៉ាងណាឈឺដោយរោគផងដោយអំពើផងណាអញ្ចឹងបើឈឺដោយរោគសត្វវាមិនប្របាក់ទេយកដល់ឆ្នាំទៅប្រើដូចជាអីតែបើឈឺដោយរោគផងដោយអំពើផងតោះទៅជួបស៊ូសញ្ញូហ្នឹងហើយយកតែស្លឹកមលូទៅក្នុង5រៀបគ្រឿង10មកហ្នឹងហើយចាឲ្យវាយតែ5ដងទីទេចង់អំពើចាំអំពើខ្មៅអំពើក្នុងវាយធ្លាក់តិចតោះនេះអញ្ចឹងបើឈឺមិនមែនដោយរោគតែម្យ៉ាងដោយអំពើតែម្យ៉ាងតោះតែអ្នកមានបុណ្យស៊ូសញ្ញូនឹងចាញ់ប្រុសសត្វដោយផ្ទាល់ហើយឥឡូវហ្នឹងណាហ្នឹងហើយប៉ុន្តែមនុស្សនៅសង្គមខ្មែរនេះហ្នឹងហើយពេលអាសន្នយកតម្រៃមកបន់និយាយពីភាសាណាភាសាបោកលោកគ្រូមានច្រើនណាស់ដឹងបោកយ៉ាងម៉េចទេណាលោកគ្រូឲ្យតែព្យាបាលខ្ញុំមួយជាដឹកតែផ្អើលក្នុងភូមិហ្នឹងអាចផេះគ្មានទេជាហើយតែថតវីដេអូតែឥឡូវប្រាប់ពីមិនមែនថាជាវីដេអូសាកសីទេគាត់ថាស្ដែងពីអារម្មណ៍ឬក៏ស្ដែងពីទឹកចិត្តមួយនៅថាអូខ្ញុំបានជាបានរស់រៀនមានជីវិតនេះដោយសារអញ្ចឹងដែលកូនថ្មាយយើងមិនត្រូវចាញ់បោកគេត្រូវតែប្រើផលិតផលអញ្ចឹងហើយត្រូវការដោះអំពើអញ្ចឹងហើយប្រើថ្នាំអញ្ចឹងហ្នឹងហើយហើយសង្គ្រោះអាតាមបែបវិជ្ជាសាស្ត្របុរាណនេះហ្នឹងហើយវាសំខាន់ដែលត្រូវតែហ្នឹងហើយយល់ដឹងហូចរបបអាហារហ្នឹងក៏ត្រូវយល់ដឹងហើយអាអ្នកមើលអ្នកជំងឺទាំងអស់ហ្នឹងជាកូនហ្នឹងវាបកាច់ភ័យសន់ស្រោសន់ឡើយតែគ្មានបានអាចទេមិនដាល់ភ័យទេហ្នឹងហើយអារឿងដែលទៅប្រាប់ហ្នឹងឈឺធ្ងន់ទៅប្រព័ន្ធកលីងមកប្រាប់ហើយវាខ្ជិលតាំងពីអាទៅលីងកទៅប្រព័ន្ធយកមកអ្នកជំងឺហូបអ្នកជំងឺដែលឈឺធ្ងន់មិនអាចហូបដូចយើងបានទេណារបបអាហារក្នុងផ្ទះហ្នឹងវាត្រូវញែកគ្នាបបងកូលីងជាជំរឹះចុងក្រោយណាឲ្យចាំនៅកូនខ្មែរណាហ្នឹងហើយហើយគ្រូខ្មែរគ្រូស្អីទាំងអស់ទៅកត់ទុកហ្នឹងហើយចែកម្លេងមកក្បាច់ហ្នឹងហើយគ្រាន់អាចជួយអ្នកជំងឺរៀបស្លាប់ហ្នឹងឲ្យរស់ឡើងវិញអញ្ចឹងពេលដែលឈឺធ្ងន់มันអាចហូបអីបានក្រៅពីបើធ្ងន់ខ្លាំងក្លាប់ភ្នែកទៅលីងកោយកមកតកៈមិនឲ្យដាក់ដងណាមានន័យតែយកទៅទឹកទេហើយយកណាយកស្គរថ្នោតសុទ្ធយកមកកោវឹកលោមលោមមិនឲ្យផ្អែមខ្លាំងទេបើសិនជាអ្នកជំងឺហ្នឹងឲ្យមិនអាចហូបកើតទាស់ស្គៀមបច្ច័កណាអញ្ចឹងវាតាដល់អាចជួយអ្នកជំងឺហ្នឹងឲ្យរស់ឡើងវិញបានវាសំខាន់អាកូនអាចៅហ្នឹងកុំឲ្យវាស្លន់ស្លោកុំឲ្យវាប្រភ័យវាធ្វើអ្នកជំងឺបាក់ទឹកចិត្តផងរួចកុំឲ្យគេកុំឲ្យវាគិតតែភ័យតែវាអត់មានយកអីមកជួយអ្នកជំងឺមកវាគិតតែបានភ័យវាអត់ប្រយោជន៍ទេចេះតែជាសអានេះថាហូទៅមើលនោះអាខ្លះទៀងទៅមើលនោះអាខ្លះទៀងអ្នកជំងឺស្លាប់បាត់ដឹកលិចដឹកកើតដល់ទៅមើលចេះមើលចង់មើលចេះយើងអ្នកជំងឺស្លាប់បាត់ណា
អញ្ចឹងបានថាឲ្យចាំថាមួយផែនដីហ្នឹងអត់មានឆ្នាំអីជាជំនឿចុងក្រោយក្រោយពីចំហាយទឹកទេគោប៉ុន្តែបោកអាអ្នកមើលហ្នឹងឲ្យវាចេះមើលបើវាអត់ចេះមើលជាអ្នកជំងឺនឹងបងអ្នកជំងឺចង់យកអសត់នេះទៅក៏អ្នកជំងឺហ្នឹងនៅស្លាប់ដែរដោយសារអីឆ្នាំពាក្យខ្មែរឡាមិនណាស្រុអ្នកជំងឺនឹងស្លាប់បាត់ឆ្នាំនៅចុងជើងមានន័យថាឆ្នាំដោយឆ្នាំអ្នកជំងឺដោយអ្នកជំងឺអត់បានប្រើទេតោះនឹងមានអាចំណុចនឹងទៀតស្ដាច់ឆ្នាំនៅចុងជើងអ្នកជំងឺស្លាប់ពួកឆ្នាំវាអត់បានចូលខ្លួនអ្នកជំងឺបងយល់ទេអញ្ចឹងអ្នកជំងឺនៅស្លាប់ទេហើយហេតុផលទី1ហេតុផលទី2ស្ដាច់ឆ្នាំទៅប្រើហើយប្រើអាពេទ្យសង្គ្រោះពុកដំបងហ្នឹងអានឹងគឺវាយបាត់ដល់មកជំនាញកាហ្វេទេហើយលួចតិច5-10នាទីឡើងតិចឡើង5-10នាទីឡើងតិចហើយវាយពុករហូត24ម៉ោងគឺវាយទាំងយប់ទាំងថ្ងៃគឺ5-10នាទីកន្លះម៉ោង5-10នាទីកន្លះម៉ោងស្ទងមើលបើកម្ដៅគឺមិនតន់ឡើងខ្លាំងទេវាយបោះបានទៀតវាយទៀតវាយរហូតអានឹងថាវាមិនខុសពីទូករៀបលិចយើងត្រូវបាត់ទឹកបាត់កម្ដៅដៃបាត់រហូតដល់ទៅពេលមិន